តោះអានសៀវភៅឈានដល់ចំណុចកំពូលមុនអាយុ30ឆ្នាំវ័យ20ឆ្នាំជាវ័យដែលអាចប្រមូលជោគជ័យល្អបំផុតសម្បត្តិធនធានដ៏មានតម្លៃនៅក្នុងវ័យ20ឆ្នាំគឺជាកម្លាំងកាយចិត្តមនុស្សដែលស្ថិតនៅក្នុងវ័យនេះមានកម្លាំងល្អបំផុតប៉ុន្តែមានអ្នកដែលមានអាយុ20ឆ្នាំខ្លះបែរជានិយាយជានិច្ចកាលថាខ្ញុំអបសុកមែនទែនឬក៏ខ្ញុំធុញទ្រាន់មែនទែនហើយគេបែរជាមិនបានធ្វើអ្វីដែលមានប្រយោជន៍ទៅតែសោះសៀវភៅនេះបានបង្ហាញអំពីចំណុចសំខាន់ៗជាច្រើនដែលយុវជនមានវ័យក្រោម30ឆ្នាំត្រូវដឹងជាពិសេសយុវជនដែលកំពុងតែបម្រើការងារនៅស្ថាប័ននានាឬក៏កំពុងតែធ្វើការឲ្យខ្លួនឯងផងដែរហើយចំណុចសំខាន់នៃអត្ថបទទាំងនេះមានដូចខាងក្រោមចំណុចទី1ការរីកចម្រើនយ៉ាងលឿនគ្រប់វិស័យនៃសង្គមនិងការត្រៀមខ្លួនសម្រាប់ការរីកចម្រើននៃសង្គមផងដែរចំណុចទី2ចូលធ្វើខ្លួនជាអ្នកសម្ដែងដើម្បីសាងសេចក្តីសុខនៅក្នុងកន្លែងធ្វើការចំណុចទី3ធ្វើការដោយទឹកចិត្តដើម្បីសាងខ្លួនឲ្យចេះធ្វើការយ៉ាងមានប្រសិទ្ធភាពចំណុចទី4 5W2H ជាលក្ខខណ្ឌរបស់អ្នកដឹកនាំនិងជាលក្ខខណ្ឌនៃការធ្វើការងារចំណុចទី5សមត្ថភាពនៃការសម្រេចចិត្តគឺជាកូនសោរឆ្ពោះទៅអនាគតដ៏ត្រចះត្រចង់របស់អ្នកដឹកនាំចំណុចទី6អាចកំបាំងនៃការបណ្ដុះបណ្ដាលសមត្ថភាពក្នុងការសម្រេចចិត្តចំណុចទី7វិធីជំរុញឲ្យមានភ្ជុះគំនិតនៅកន្លែងធ្វើការចំណុចទី8ខ្លះជាបុគ្គលសំខាន់ក្នុងកន្លែងធ្វើការដោយសារសិល្បៈនៃការសាក់សួរចំណុចទី9 soften ភាសាសំខាន់ក្នុងការសាក់សួរសុខទុក្ខចំណុចទី10ការអានសៀវភៅគឺជាមូលដ្ឋាននៃការផ្ដល់ភាពភ្លឺស្វាងដល់សតិបញ្ញាហើយសួរថាតើត្រូវសិក្សាអ្វីពីសៀវភៅចំណុចទី11វិធីវឹកហាត់ខ្លួនឯងឲ្យមានទម្លាប់អាននិងនៅឲ្យចិត្តស្និទ្ធនឹងសៀវភៅចំណុចទី12អ្នកដឹកនាំវ័យក្មេងត្រូវចេះរក្សាសុខភាពរាងកាយរាងកាយរឹងមាំគឺជាមូលដ្ឋានគ្រឹះនៃជីវិតចំណុចទី13វិធីត្រួតពិនិត្យសុខភាពផ្លូវចិត្តចំណុចទី14មេដឹកនាំត្រូវធ្វើខ្លួនឲ្យស្រស់ស្រាយសៀវភៅនេះត្រូវបានរៀបចំដោយលោកប្រាជ្ញវិជ័យនិងបោះពុម្ពដោយគ្រឹះស្ថានដើមតាមជីវិតហើយសៀវភៅនេះជាសៀវភៅប្រភេទភាសាខ្មែរមាន94ទំព័រហើយបើតាមការគិតរបស់ admin សៀវភៅនេះគឺជាសៀវភៅប្រភេទចំណេះដឹងទូទៅភាពជាអ្នកដឹកនាំនិងវិធីសាស្ត្រដោះស្រាយបញ្ហាផងដែរហើយសៀវភៅនេះដែរគឺជាសៀវភៅទី3នៃសៀវភៅទាំង12នៅក្នុងឆ្នាំ2024ដែល admin បានអានហើយខ្ញុំពិតជារីករាយមែនទែនសម្រាប់សៀវភៅនេះទៅដល់យុវជនទាំងអស់ដែលមានវ័យក្រោម30ឆ្នាំឬក៏លើ30ឆ្នាំតិចតួចក៏បានដែរពួកអីសៀវភៅនេះបានបង្ហាញអំពីចំណុចសំខាន់ដែលយើងគួរធ្វើក្នុងនាមយើងជាបុគ្គលិកឬក៏ជាថ្នាក់ដឹកនាំដើម្បីអភិវឌ្ឍខ្លួនឯងបន្ថែមទៀតនិងដើម្បីអភិវឌ្ឍក្រុមការងារផងដែរបើសិនជាចូលចិត្តនៅកម្មវិធីតោះអានសៀវភៅរបស់ខ្ញុំសូមជួយ comment និងផ្តល់ជាកម្លាំងចិត្តឲ្យខ្ញុំធ្វើនៅសៀវភៅបន្តផងអរគុណសម្រាប់ការទស្សនា Follow for more